ក្រុមហ៊ុនមេរបស់ចិនរក្សាជំហរមិនលក់ TikTok ទោះស្ថិតក្រោមការគំរាមពីអាមេរិកបន្ទាប់ពីអាមេរិកបានអនុម័តច្បាប់មួយដែលបានហាមប្រាមការប្រើប្រាស់ TikTok នៅសហរដ្ឋអាមេរិកក៏ដូចជាបានបង្ខំឲ្យក្រុមហ៊ុនមេរបស់ចិនគឺ Biden ត្រូវលក់ចេញនៅបណ្ដាញផ្សព្វផ្សាយសង្គម TikTok ដ៏ពេញនិយមមួយនេះក្រុមហ៊ុន Biden បានឆ្លើយតបវិញថាខ្លួនមិនមានគម្រោងលក់ចេញនៅអាជីវកម្មនេះទេនេះបើតាមការផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន Reuters កាលពីថ្ងៃទី25ខែមេសាឆ្នាំ2024ក្រុមហ៊ុនចិននិងជាក្រុមហ៊ុនមេរបស់កម្មវិធី TikTok គឺ Biden បានបង្ហោះលើគណនីផ្លូវការរបស់ខ្លួនក្នុងបណ្ដាញផ្សព្វផ្សាយសង្គម Social ថា Biden មិនមានគម្រោងលក់ TikTok នោះទេម្យ៉ាងវិញទៀតកាលពីដើមសប្ដាហ៍នេះ TikTok ក៏បាននិយាយថាខ្លួននឹងជំទាស់នៅក្នុងតុលាការចំពោះច្បាប់មិនសមស្របតាមរដ្ឋធម្មនុញ្ញនៅពេលមានការសួរនាំអំពីការហាមប្រាម TikTok នៅសហរដ្ឋអាមេរិកថាតើកម្មវិធីនេះអាចនឹងនៅក្រៅច្បាប់នៅពេលណាហើយហេតុអ្វីនោះក្រុមហ៊ុនមេរបស់ចិន Biden បានចេញសេចក្តីថ្លែងការណ៍ឆ្លើយតបទៅវិញថាខ្លួនកំពុងស្វែងរកប្រភពនៃសាច់រឿងការលក់ប្រតិបត្តិការ TikTok ដ៏មានសក្តានុពលនៅសហរដ្ឋអាមេរិកដោយគ្មានក្បួនដោះស្រាយអ្វីផ្សេងដែលប្រសើរជាងនេះការលើកឡើងរបស់ Biden ដូច្នេះដោយសារតែមានរបាយការណ៍ពីប្រព័ន្ធផ្សព្វផ្សាយបរទេសថាក្រុមហ៊ុនមេរបស់ចិន Biden លក់បណ្ដាញផ្សព្វផ្សាយសង្គម TikTok យ៉ាងណាមិញ Biden ក៏បានបង្ហោះរូបភាពអក្សរទាំងអស់នោះរួមជាមួយនឹងការបោះត្រាអក្សរចិនពណ៌ក្រហមពីលើថានេះគឺជាពាក្យចចាមអារ៉ាមមិនពិតនោះទេភាពចម្រូងចម្រាសនេះបានកើតឡើងបន្ទាប់ពីប្រធានាធិបតីអាមេរិកលោក Joe Biden បានចុះហត្ថលេខាកាលពីថ្ងៃពុនទៅលើសេចក្តីព្រាងច្បាប់ថ្មីដែលបានហាមប្រាមការប្រើប្រាស់បណ្ដាញផ្សព្វផ្សាយសង្គម TikTok នៅអាមេរិកហើយបានផ្ដល់ពេលវេលាឲ្យក្រុមហ៊ុនមេ Biden រយៈពេល9ខែដើម្បីលក់ចេញនៅអាជីវកម្ម TikTok រួមទាំងពេលអនុគ្រោះរយៈពេលបន្ថែម3ខែទៀតមុនពេលអំណាចច្បាប់នៃការហាមឃាត់ត្រូវបានអនុវត្តយ៉ាងណាមិញចំពោះការបង្កើតសេចក្តីព្រាងច្បាប់ហាមឃាត់នេះឡើងគឺដោយសារតែក្រុមមន្ត្រីអាមេរិកនិងបណ្ដាប្រទេសលោកខាងលិចផ្សេងទៀតបានចោទប្រកាន់ថាបណ្ដាញផ្សព្វផ្សាយសង្គម TikTok ដ៏មានប្រជាប្រិយភាពមួយនេះត្រូវបានគ្រប់គ្រងដោយរដ្ឋាភិបាលចិននិងបានអនុញ្ញាតឲ្យទីក្រុងប៉េកាំងលួចប្រមូលទិន្នន័យសម្ងាត់ចារកម្មលើអ្នកប្រើប្រាស់ប៉ុនប៉ងលួច AI និងហែកបច្ចេកវិទ្យាអាមេរិកជារៀងរាល់ថ្ងៃនេះបើយោងតាមសម្ដីរបស់នាយក FBI លោក Christopher Wray ដែលបានប្រាប់ទៅកាន់ប្រជាជនអាមេរិកថាត្រូវតែគិតអំពីអំណាចការចូលប្រើប្រាស់សមត្ថភាពនិងការគ្រប់គ្រងរបស់ TikTok ថាស្ថិតនៅក្នុងដៃរបស់រដ្ឋាភិបាលចិននិងសេវាស៊ើបអង្កេតសម្ងាត់របស់ចិនផងដែរឆ្លើយតបទៅនឹងបញ្ហានេះ TikTok បានធ្វើការបដិសេធម្ដងហើយម្ដងទៀតនៅការអះអាងដែលថារដ្ឋាភិបាលចិនគ្រប់គ្រងលើក្រុមហ៊ុនមេ Bidenជាមួយគ្នានេះលោកឈូស៊ីឈូដែលជាម្ចាស់ក្រុមហ៊ុន TikTok បាននិយាយនៅក្នុងវីដេអូមួយដែលបានបង្ហោះនៅលើបណ្ដាញផ្សព្វផ្សាយសង្គម TikTok ថាគ្មានការយល់ច្រឡំទេនេះគឺជាការហាមឃាត់ជាការហាមឃាត់ទៅលើ TikTok ការហាមឃាត់អ្នកនិងសំឡេងរបស់អ្នកអ្នកនយោបាយអាចនឹងនិយាយអ្វីផ្សេងទៀតប៉ុន្តែសូមកុំមានការយល់ច្រឡំលោកឈូបានហៅទង្វើនេះថាគួរឲ្យអស់សំណើចដោយសារតែសេរីភាពនៃការបញ្ចេញមតិនៅលើបណ្ដាញផ្សព្វផ្សាយសង្គម TikTok បានឆ្លុះបញ្ចាំងពីតម្លៃរបស់អាមេរិកដូចគ្នាដែលធ្វើឲ្យសហរដ្ឋអាមេរិកបានក្លាយជាសញ្ញានៃសេរីភាពខណៈដែលអាមេរិកមានប្រជាជនប្រើប្រាស់រហូតដល់ទៅ170លាននាក់
លោកក៏បានបញ្ជាក់ប្រាប់ទៅកាន់អ្នកប្រើប្រាស់ទាំងអស់ថាសូមប្រកាសថាយើងនឹងមិនទៅណានោះទេហើយយើងនឹងតស៊ូដើម្បីសិទ្ធិរបស់អ្នកនៅក្នុងតុលាការព្រោះការពិតនិងការសម្រេចចិត្តគឺនៅលើយើងសូមជម្រាបថា TikTok គឺជាបណ្ដាញផ្សព្វផ្សាយសង្គមដ៏មានប្រជាប្រិយភាពដែលអស់រយៈពេលជាច្រើនឆ្នាំមកនេះបានស្ថិតនៅក្នុងការតាមដានរបស់អាជ្ញាធរអាមេរិកជារៀងរាល់ថ្ងៃចំណែកឯសេចក្តីព្រាងច្បាប់ដែលបានអនុម័តដោយសភាអាមេរិកវិញនោះក៏បានផ្ដល់ឲ្យប្រធានាធិបតីអាមេរិកនូវសិទ្ធិអំណាចក្នុងការកំណត់កម្មវិធីផ្សេងៗទៀតដែលបានគម្រាមកំហែងដល់សន្តិសុខជាតិផងដែរ